ថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃឆ្នាំ2025ហើយអញនិយាយបានថាឆ្នាំ2025នេះគឺជាឆ្នាំដែលពិបាកបំផុតសម្រាប់ប្រជាជនយើងដែលយើងត្រូវជួបរឿងជាច្រើនដែលពួកយើងអត់តាំងសម័យនៅកណ្ដាលថាពួកយើងនឹងជួបរឿងទាំងអស់ហ្នឹងក្នុងកលៈទេសៈនិងស្ថានភាពបែបហ្នឹងពួកយើងបានឆ្លងកាត់តាំងពីសង្គ្រាមយើងនៅសុកសុកស្រាប់តាថៃចូលមកឈានពៀនបំពេញយើងនៅសុកសុកយើងស្រាប់តែបានឃើញប្រាសាទរបស់យើងត្រូវបានគេបំផ្លាញនៅនឹងមុខហើយយើងអត់អាចធ្វើអីបានថកអ្នកណាជួយក៏អត់មានអ្នកជួយបានសេទៅរក UNESCO ក៏អត់មានអ្នកជួយណាគេក៏អត់អាចជួយយើងបានហើយប្រជាជនយើងជាច្រើនត្រូវបាត់បង់ជីវិតវីរៈកងទ័ពរបស់យើងដែលបានយកខ្លួនឯងទៅពាំងគ្រាប់គាត់ត្រូវពលីជាច្រើនដើម្បីការពារប្រទេសជាតិនេះការពារពួកយើងឲ្យរស់មានសន្តិភាពហើយទន្ទឹមនឹងហ្នឹងខ្ញុំដឹងថាមានគ្នាយើងជាច្រើនហើយក្នុងហ្នឹងក៏រួមទាំងខ្ញុំផងដែរដែលជាម្នាក់នៅក្នុងនោះដែលយើងគិតថាក្នុងស្ថានភាពហ្នឹងគឺពួកយើងអត់ប្រយោជន៍អត់អាចធ្វើអីសោះហ្មងដើម្បីជួយទៅកាន់ប្រទេសជាតិយើងស្របពេលដែលប្រទេសជាតិយើងកំពុងតែត្រូវការខ្លាំងមែនទែនហើយមិនធម្មតាអាចជួយជាតិទេសំបីតាក្តីសម័យដែលយើងសម័យថារំពឹងថាក្នុងឆ្នាំហ្នឹងយើងចង់បំពេញអីគេខ្លះយើងតែងតែសេគោសម្រាប់ខ្លួនឯងតែយើងអត់ទាន់បានបំពេញវាក៏ថាសំបីតារឿងអញ្ចឹងក៏យើងអត់អាចធ្វើបានវាជឿមួយដែលយើងគិតថាយើងអត់ប្រយោជន៍ខ្លាំងអឺប៉ុន្តែបើសិនជាអ្នកនរគ្នាកំពុងតែនៅក្នុងស្ថានភាពហ្នឹងដូចខ្ញុំដែរអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្នាឈប់បន្តិចហើយងាកមើលត្រឡប់ទៅក្រោយវិញព្រោះនេះជាអីដែលខ្ញុំធ្វើសម្រាប់ខ្លួនខ្ញុំតែពិតទៅបើសិនជាខ្ញុំមើលឲ្យស្មោះត្រង់ទៅពួកយើងអត់ប្រយោជន៍ទេយើងបានព្យាយាមធ្វើហើយដើម្បីការពារប្រទេសយើងព្យាយាមតាមលទ្ធភាពដែលយើងអាចទៅរួចដូចជាយើងបានព្យាយាមយើងអាចបានចូលរួមបរិច្ចាគថវិកាយើងបានចូលរួមជួយរៀបជំនួយហើយក៏មានបងប្អូនយើងមួយចំនួនបានចូលរួមធ្វើវីផលិតវីដេអូដើម្បីប្រាប់បង្ហាញទៅពិភពលោកថាអីទៅដែលជាការពិតតើនរណាជាជនរងគ្រោះពិតប្រាកដហើយអីដែលពួកយើងធ្វើហ្នឹងគឺដើម្បីគ្រាន់តែការពារប្រទេសជាតិយើងការពារផ្ទះរបស់យើងទាំងនេះសុទ្ធតាជាអីដែលពួកយើងបានធ្វើអញ្ចឹងវាបង្ហាញថាអ្នកនរគ្នាអត់បានអត់ប្រយោជន៍ខ្ញុំអត់បានអត់ប្រយោជន៍ទេយើងព្យាយាមហើយដើម្បីការពារហើយបើនិយាយពីគោលដៅរបស់ពួកយើងវិញប្រកាសណាស់ថាឆ្នាំនេះខ្ញុំគិតថាមិនមែនតែខ្ញុំទេដែលអត់អាចបំពេញតាមអីដែលយើង set ហ្នឹងវាពេញ100%អាចធ្វើបាន60 70ទៅថា50%ទៅ60ទៅ70ឬក៏80%តែពួកយើងបានបំពេញតាមក្តីសម័យយើងមួយចំនួនហើយហើយទោះបីបើសិនជាអ្នកខ្លះអាចថាសំបីមិនតិចក៏អត់បានធ្វើតែអីទេចង់ប្រាប់ថាអ្នកនេះអាចឈរមកដល់ពេលនេះគ្រាន់តែយើងអាចនៅមានជីវិតគឺយើងរងមកមិនព្រោះយើងគេតែឆ្នាំហ្នឹងយើងយើងពិបាកខ្លាំងណាមិនតែយើងអាចអាចនាំខ្លួនឯងអាចទាញខ្លួនឯងមកដល់ពេលនេះមកដល់ដំណាក់កាលនេះបានន័យថាអ្នកទាំងអស់គ្នារឹងមាំអញ្ចឹងសូមបន្តទៀតកុំបបឹងអឺវាអាចពិបាកបន្តិចមែនសម្រាប់ពួកយើងប៉ុន្តែត្រូវចាំថាប្រទេសជាតិមួយនេះគឺត្រូវការពួកយើងទាំងអស់គ្នាអញ្ចឹងសូមកុំបបង់បន្តព្យាយាមបន្តរួបរวมគ្នាបន្តអភិវឌ្ឍសមត្ថភាពនិងជំនាញរបស់ពួកយើងហើយត្រូវចាំថាអ្នកនរគ្នាពិតជាសំខាន់ប្រទេសជាតិនេះពិតជាត្រូវការអ្នកទាំងអស់គ្នារាល់សកម្មភាពដែលអ្នកនរគ្នាបានធ្វើរាល់សម្លេងដែលអ្នកនរគ្នាបានបញ្ចេញទៅកាន់ពិភពលោករាល់ការរួបរวมគ្នារបស់អ្នកនរគ្នាសុទ្ធតែមានតម្លៃនិងជាផ្នែកដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិយើងឲ្យទៅមុខអញ្ចឹង2026ជិតចូលមកដល់ហើយ2025នឹងបញ្ចប់ទៅឆាប់ៗនេះសង្ឃឹមថារឿងអាក្រក់ទាំងប្រមាណវានឹងចប់ទៅតាមឆ្នាំចាស់នឹងហើយសូមឲ្យពួកយើងទាំងអស់គ្នាបន្តព្យាយាមបន្តអភិវឌ្ឍសមត្ថភាពខ្លួនឯងហើយបន្តរឹងមាំទាំងអស់គ្នាហើយត្រូវចាំថាពួកយើងគឺជាផ្នែកដែលប្រទេសជាតិយើងត្រូវការអ អញ្ចឹងអឺខ្ញុំតើអត់មានអីទេអរគុណច្រើនទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយ។